អានកាប់ពងបាត់ហើយនោះ អូអាឈើនេះដាក់កុំឲ្យវាជពាក់គ្នាអ៊ំ ឲ្យពាក់អានឹងគេដាក់ធ្វើជាទិញ អូ ធ្វើជាទិញវាហើយដល់នេះយើងអានោះយើងដាក់តម្រងពីអានោះមកដាក់ នេះពីនេះទៀត នេះដាក់ជើងទិញមកប៉ុណ្ណេះ បាទ យ៉ាយវាឲ្យត្រង់ទៅដល់នេះយើងត្រង់ទៅមានបាក់ចាប់ទីក្រមទៅខ្ញុំឲ្យតែនេះចាប់ទីអស់ដៃខ្ញុំដាក់ អូអានេះតាមពិតក្តាយដាក់ទល់សម្រាប់ឲ្យវាស្មើទៅអ៊ំ ស្មើទៅ អូមើលដឹងនេះទេនេះអត់ដឹងដាក់នេះដល់ពេលនេះបានដឹងថានេះអញ្ចឹងបានអ៊ំកាច់ទៅវាធុងស្មើគ្នាល្អ ដាក់ស្មើអញ្ចឹងយើងនេះយើងចាប់ទី ខ្សែហ្នឹងដាក់ទៅខ្ទាស់គ្នាមិនបានវាធុងជាប់ល្អហ្មង ខ្ទាស់ខ្សែ3ទិញគេថ្លៃទេណាមួយដុំ13000 បាទ ប៉ុនក្រងបានជិត300គីឡូបាទ ប៉ុណ្ណឹងអត់បានស្រោចវានឹងងាប់អស់ ក្រងចឹងសោះទឹកភ្លៀងអត់លិចណាអ៊ំ លិចទេក្រក់វ៉ៃនេះពួកមេទិញខ្ញុំទៅ3ឆ្នាំអត់ទាន់លបើទេថា បាទអានោះយើងក្រក់ប្រក់ញឹកហ៎ ប្រក់ញឹកក្រក់វ៉ៃវិញអត់ណា នេះបូមនេះបូមទេ